ញ្ញាតគោរពនិងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមមទាំងអស់គ្នាជាទីមេត្រីអាយដាមពេជ្រស្រស់ផ្ដាំទៅអ្នកមានអំណាចដែលការពារជន់ដៃដល់ដែលវាយនីជើមថាប្រយ័ត្នអស់អំណាចនិងខ្មាស់គេរឿងរ៉ាវរបស់នីជើមកំពុងតែផ្ទុះខ្លាំងពេញបណ្ដាញសង្គមហើយក៏មានបងប្អូនជាច្រើនមានការព្រួយបារម្ភអំពីសោកតក់របស់នីជើមថែមទាំងចង់ឲ្យសមត្ថកិច្ចចាត់ការទៅលើជនបង្កតាមផ្លូវច្បាប់ឲ្យបានស័ក្តិសមនិងអ្វីដែលជនបង្កបានប្រព្រឹត្តតេកតងជាមួយនឹងរឿងរ៉ាវនីជើមនេះផងដែរលោកពេជ្រស្រស់ក៏បានធ្វើការលើកឡើងឲ្យដឹងនៅលើបណ្ដាញសង្គម Facebook ថារឿងនីជើមត្រូវអនុវត្តច្បាប់ឲ្យបានតឹងរឹងបំផុតហើយអ្នកមានមុខងារធំគួរកំលូកដៃជួយជន់បង្កអីបើមិនចង់ខ្មាស់គេនៅពេលអស់ដំណែងដោយសារតែការអន្តរាគមពីព្រោះថាបើមើលតាមវីដេអូឃ្លីមគឺជាការវាយប្លន់តែម្ដងដូច្នេះត្រូវពង្រឹងការអនុវត្តច្បាប់ឲ្យបានតឹងរឹងបំផុតដើម្បីពង្រឹងនីតិរដ្ឋនិងលុបបំបាត់ការប្រើអំពើហិង្សាអនាធិបតេយ្យក្នុងសង្គមខ្មែរយើងចាតេតងចំពោះរឿងរ៉ាវរបស់នីជើមលោកពេជ្រស្រស់បានធ្វើការលើកឡើងភ្នើទៅកាន់អ្នកដែលមានអំណាចធំដែលចង់ការពារជនបង្កដែលវាយធ្វើបាបនីជើមនោះថាប្រយ័ត្នអស់អំណាចនិងត្រូវខ្មាស់គេដោយសារតែមានពលរដ្ឋលេចឮថាជនបង្កមានអ្នកអាងអំណាចនៅពីក្រោយចាំកាងការពារគេចាយើងនឹងរង់ចាំមើលទាំងអស់គ្នាថាតើរឿងនេះនឹងវិវត្តបែបណាទៀតនាយជើមតើទទួលបានសំណងប៉ុន្មានដែរហើយរឿងនេះនឹងចាប់ទៅបែបណាចាហើយតាក់ទងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា